លឿនលឿនបងបងឱកាសពិធីបុណ្យអុំទូកកាន់តែខិតចូលមកដល់ហើយសម្រាប់បងបងដែលចង់បានរថយន្តដែលមានស្តុកស្រាប់ស្រាប់គឺអាចអញ្ជើញមកកាន់ GAC Cambodia បានទិញភ្លាមទទួលបានរថយន្តយកទៅប្រើប្រាស់ភ្លាមភ្លាមតែម្ដងហើយថ្ងៃនេះខ្ញុំក៏ចង់ update ស្តុកបន្តិចដែរគឺយើងមានទាំងរថយន្ត GN8 ប្រភេទម៉ាស៊ីនសាំងក៏ដូចជាប្រភេទ plug-in hybrid មិនថា SUV ខ្នាត5កៅអីឬក៏7កៅអីនោះទេគឺយើងមានដូចគ្នាតោះអញ្ចឹងចាំការទៅមើលជាមួយនឹងខ្ញុំទាំងអស់គ្នា តួយ៉ាងនេះគឺជារថយន្ត GS3 Emzoom Series ឆ្នាំ2026ដែលមានរូបរាង sport ស្អាតខ្លាំងក៏ដូចជាស័ក្តិសមបំផុតសម្រាប់ Gen Z របស់យើងហើយនេះក៏ជា SUV ខ្នាត5កៅអីដែលកំពុងពេញនិយមដូចគ្នាគឺ GAC MQ មានស្តុកស្រាប់ស្រាប់ទិញភ្លាមបានភ្លាមតែម្ដងមួយនេះក៏ជា Series ឆ្នាំ2026ដូចគ្នាសំខាន់គឺជា SUV ខ្នាត7កៅអីដែលមានភាពធំទូលាយ GAC GS8 ហើយក៏មានស្តុកស្រាប់ស្រាប់ដូចគ្នាដែរមួយគ្រឿងដែលនៅខាងស្ដាំដៃរបស់ខ្ញុំនេះគឺជារថយន្ត MPV ខ្នាត7កៅអី GAC GN8 ស៊េរីឆ្នាំ2026ជាប្រភេទម៉ាស៊ីនសាំងដែលជាកម្រិត Master Full Option អេក្រង់រហូតដល់4ឯណោះរីឯមួយនេះវិញគឺជា GN8 PHEV MPV អគ្គិសនីលាយសាំងខ្នាត7កៅអីដែលមានស្តុកស្រាប់ស្រាប់ទិញភ្លាមទទួលបានភ្លាមគួរបញ្ជាក់ផងដែរថាទិញរថយន្តពីក្រុមហ៊ុនផ្លូវការទើបទទួលបានការធានាផ្លូវការពីរោងចក្រ GAC រយៈពេលវែងរហូតដល់រយៈពេល5ឆ្នាំឬក៏រយៈចម្ងាយ150,000គីឡូម៉ែត្របងបងដែលមានចំណាប់អារម្មណ៍កុំភ្លេចអញ្ជើញមកកាន់ទីតាំងផ្ទាល់និងបើកបរសាកល្បងនៅ showroom GAC Cambodia ចុចចូល page ឬក៏ call មកឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតណា។